វីដេអូហ្នឹងផ្ញើទៅបងតារាដែលគាត់ជាអ្នកបកប្រែរបស់យើងនិយាយទៅខ្ញុំទៅតែបានមើលរឿងហ្នឹងហើយខ្ញុំឆ្ងល់ខ្ញុំឆ្ងល់ខ្ញុំឆ្ងល់គាត់គាត់នាំហើយថៃបងឯងខ្ញុំឲ្យបងឯងបករឿងនេះបងឯងទៅបករឿងនោះហើយបន្ទាប់មកបងឯងនាំគេឲ្យយំពេញភូមិនិយាយទៅពេលគេ post ដំបងដំបងខ្ញុំអត់ទាន់បានមើលណាបងខ្ញុំអត់ទាន់បានមើលទេដល់ពេលហើយទៅតែយប់ហ្នឹងនេះថ្ងៃហ្នឹងហ្នឹងបានតនេមើលនៅក្នុងចង់ឆ្លៀតចូលមើលបន្តិចថារឿងហ្នឹងថៃបានអ្នកភូមិយើង post ច្រើនម៉េះដល់ពេលចូលទៅដល់ម៉ែមើលហើយគឺយំពិតមែនហើយថៃបានខ្ញុំដាក់រឿងនេះមកឯងបកមកឯងអត់ទៅបករឿងនេះមកឯងទៅបករឿងនោះអញ្ចឹងឥឡូវឡើងយំដែរនេះយំមែនតែនណាទៅបាត់យំនេះដល់ពេលចូលកាមេរ៉ាទៅវាបាត់ភ្នែកក្រហមហ៎មើលទៅដូចពាក់ឡែនណាទំយំហើយ ប៉ាប៉ាត្រូវជួកពួកយើងត្រូវជួយគេឲ្យបានហេតុអីក៏ពួកយើងធ្វើអីមិនបានប៉ាប៉ាអត់ចង់ទេប៉ាប៉ាអត់ចង់ធ្វើទេណាទេ បានអ្នកណាមើលថែចៃបើលោកយាយទៅឋានសួគ៌បាត់ ខ្ញុំមើលរឿងនឹងហើយខ្ញុំអត់ដឹងគួរនិយាយប្រាប់បងប្អូនថាម៉េចទេនេះវាមើលហើយវា sad ហ្មង sad ហើយអត់តន់បាត់អារម្មណ៍នៅដិតដាមអត់តន់បាត់យំទេនេះនៅភ្នែកឡើងក្រហមតែសំណាងរឿងនឹងចេះចុងក្រោយ happy ending បើសិនជាអត់ happy ending ទៀតមើលទៅខ្ញុំខ្ញុំនឹងដេកលក់ទេវាមិនអស់ចិត្តវាមើលរឿងនឹងហើយវាឡើងអាណិតខ្លាំងហ្មងអាណិតខ្លាំងហ្មងដោយសារតាពីរអ្នកឪកូននឹងឪពុកគាត់នឹងអត់ប្រក្រតីហើយមានរឿងអយុត្តិធម៌គេចោទគាត់ថាគាត់ស្លាប់កូនគេចឹងណាហើយស្លាប់ចំប៉ះកូនមន្ត្រីធំទៀតអឺឧត្តមសេនីយ៍ឯងមេទាហានណោះមេប៉ូលីសមេទាហានណោះដល់ពេលចឹងក៏ចាប់គាត់យកទៅដាក់គុកហើយចាប់យកទៅដល់ដាក់ក្នុងគុកនឹងហើយអ្នកនៅក្នុងគុកឃើញអញ្ចឹងឃើញគេសួរគ្នាថាអឺម្នាក់នឹងមានទោសរឿងអីចឹងណាដល់ពេលទៅគេក៏លើកសឹបគ្នាថាស្លាប់ក្មេងដល់ពេលចឹងអ្នកនៅក្នុងគុកនឹងឲ្យតែលឺឬថាស្លាប់ក្មេងស្លាប់អីចឹងមលោបឬសម្លាប់ក្មេងចឹងគឺគេវាយធ្វើបាបហ្មងដល់ពេលយុគនឹងវាយធ្វើបាបគ្នាវាយចង់ងាប់វាយឡើងទៅដេកពេទ្យទៅដេកពេទ្យឡើងកន្លះខែបានចូលមកក្នុងគុកវិញដល់ពេលចូលមកដល់ក្នុងគុកវិញអឺមេប៉ូលីសមេទាហាននឹងហាមគាត់អត់ឲ្យពួកនឹងវាយដោយសារចង់ទុកអឺមេមេហ្នឹងតួហ្នឹងតួឈ្មោះមេមេទុកឲ្យមេមេហ្នឹងពយូកឲ្យសមនឹងចិត្តគាត់ខឹងដែលថាអឺមេមេនឹងស្លាប់កូនគាត់ហ៎អ្នកនៅក្នុងគុកនឹងគឺគេវាយធ្វើបាបមេមេនឹងខ្លាំងណាទម្រាំតែនឹងដឹងថាមេមេនឹងគាត់មនុស្សអត់ប្រក្រតីហើយទម្រាំតែដឹងថាអឺគាត់នឹងអត់ស្លាប់មនុស្សអត់អីចឹងគឺវាយធ្វើបាបហើយកូនស្រីគាត់ចង់ចូលទៅជួបម្ដាយពុកគ្រួសារអីគឺអត់បិទអត់ឲ្យនិយាយទៅគឺតាអឺឧត្តមសេនីយ៍នឹងគឺអត់ឲ្យជួបទាំងអស់គ្នាហ្មងណាបិទមិនឲ្យជួបដល់ពេលអ្នកនៅក្នុងគុកនឹងគេអាណិតពេកហ៎ដោយសារតាឃើញអញ្ចឹងទៅក៏លួចជួយយកកូនស្រីគាត់ហ្នឹងយកមកជួបដល់ក្នុងគុកដល់ពេលយកមកដល់ក្នុងគុកហើយក៏បានកូនស្រីនឹងប្រាប់ថាមានបានឃើញសាក់សីដែលគេឃើញថាមេមេនឹងអត់បានស្លាប់កូនរដ្ឋមន្ត្រីកូនឧត្តមសេនីយ៍ដល់ពេលចឹងទៅពួកអ្នកនៅក្នុងគុកទាំងអស់ហ្នឹងរត់តាអាណិតទៀតហើយអ្នកនៅក្នុងនោះសុទ្ធតែអ្នកមានអ្នកធំអីចឹងជាប់គុកដល់ពេលចឹងចេះជួយព្យាយាមជួយអូអ្នកនៅក្នុងគុកហ្នឹងជួយខ្លាំងណាជួយទាំងសើបជួយទាំងអីដល់ពេលចាប់ផ្ដើមរកសាក់សីបានហើយអាតាឧត្តមសេនីយ៍ហ្នឹងខូចអាតាហ្នឹងវាខូចហ្មងដល់ពេលហើយលេងជួបយកទៅនិយាយស្លាប់សាក់សីហ្នឹងទៀតនិយាយទៅគឺចិត្តគាត់ខឹងធ្វើម៉េចស្លាប់មេមេនឹងឲ្យបានហ្មងដល់ពេលហើយដល់ថ្ងៃអត់មានសាក់សីអត់មានអីទាំងអស់គឺត្រូវយកមេមេនឹងទៅជួក។ ប៉ុន្តែអ្នកនៅក្នុងគុកហ្នឹងដោយសារតែអាណិតហ៎អាណិតមេមេហ្នឹងគិតថាគាត់ slow តានិយាយទៅគឺគាត់ slow ហ្មងហើយកូនស្រីគាត់គឺគួរឲ្យស្រឡាញ់ដល់ពេលអញ្ចឹងអ្នកនៅក្នុងគុកហ្នឹងទាំងអស់គ្នាឲ្យតាមេគុកដែលកាន់គុកហ្នឹងតាហ្នឹងគឺល្អបានតាហ្នឹងជួយបានតាហ្នឹងតែជួយចុងក្រោយអត់ចង់និយាយ តែគ្រាន់ដឹងថាបានតាហ្នឹងគាត់ជួយហើយនឹងអ្នកក្នុងគុកហ្នឹងគឺនិយាយទៅគឺស្រុះគ្នាទាំងអស់ជួយហ្មងហើយរឿងហ្នឹងស្ដាប់អាកន្លែងចុងក្រោយនិយាយទៅឆ្ងាយ ហើយតែវែងទៀតហើយប៉ុន្តែដឹងត្រឹមតែថារឿងហ្នឹងបើបងប្អូនអត់បានមើលប្រកាសជាស្ដាយក្រោយហើយព្រោះអីរឿងហ្នឹងល្អមើលល្អមើលមែនតើហ្មងខ្ញុំមើលហើយតែបាត់យំនេះនិយាយទៅមើលតែទឹកមុខខ្ញុំនិយាយក៏ដឹងដែរមើលហើយសែតហ្មងណាអញ្ចឹងបើអ្នកកំពុងតែត្រូវប្រុសបោកអត់សុបាយចិត្តរឿងអីមិនថាស្រីបោកមិនថាប្រុសបោកអីមើលរឿងហ្នឹងហើយយំហ្មងទៅ មនុស្សឈួតមនុស្សឈួតគាត់មានត្រជាជាឈួតមនុស្សឈួតមនុស្សគាត់មានត្រជាមនុស្សឈួតលោកយាយតាប៉ាចាស់ឈួតមែន? កុំនិយាយបែបនេះចៅ តាប៉ាអត់ដូចប៉ាប៉ាគេផ្សេងទៀតទេ ព្រោះប៉ាចៅគឺមានអាយុដូចចៅ ប៉ាខ្ញុំមានអាយុដូចខ្ញុំបើចាំខ្ញុំមិនបានទេ អើយកុំរត់កុំរត់ ផ្លែប៉ា អើយកុំរត់ឈប់ដល់ហ្នឹងហើយអើយកមើលទៅយាយខាងហើយយកមើលទៅយាយបានសម្រាប់ក្មេងស្រីម្នាក់ក្នុងបឹងសយាបានធ្វើទេ ទេដា គេដូចកូនក្មេងអញ្ចឹងមានតែខ្ញុំទេដែលយល់ពីគេមែនមែន ប៉ាប៉ា យើងចង់យកគេជាទីហោចង់ឃើញគេងាប់ដែលជួកតុលាការបានសម្រេចថាជនជាប់ចោតមេមេកូយុនខូជាប់ពាក់ព័ន្ធនឹងការស្លាប់របស់ក្មេងស្រីឈ្មោះសេដាអៃទីនកាយ៉ានឹងត្រូវកាត់ទោសប្រហារជីវិតអូចាប់គេមានសតិមិនគ្រប់ទេគេមិនសមជាអ្នកសម្លាប់មនុស្សទេហេតុអីក៏ប្រហារជីវិតគេក្មេងស្រីដែលស្លាប់គឺជាកូនស្រីរបស់អគ្គមេបញ្ជាការអ្នកណាជួយគេបានយឺតពេលហើយអូវ៉ា ប៉ាប៉ា អូវ៉ាប៉ាប៉ាត្រូវជួយកពួកយើងត្រូវជួយគេឲ្យបានហេតុអីក៏ពួកយើងធ្វើអីមិនបាន ប៉ាប៉ា ប៉ាប៉ាអត់ចង់ទេប៉ាប៉ាអត់ចង់ធ្វើទេណាទេ បានអ្នកណាមើលថែចៃបើលោកយាយទៅឋានសួគ៌បាន?